She felt deep empathy for the boy who lost his dog. She had lost one too. នាងមានអារម្មណ៍យល់ចិត្តក្មេងប្រុសម្នាក់ដែលបាត់កូនឆ្កែគាត់ព្រោះនាងក៏ធ្លាប់បាត់កូនឆ្កែដូចគ្នាដែរ I felt sympathy for him, but I didn't know what to say. ក្នុងចិត្តខ្ញុំអាណិតគាត់ខ្លោចចិត្តតែខ្ញុំមិនដឹងថានិយាយម៉េចឲ្យគាត់នឹងស្ងប់ចិត្តឬក៏ឲ្យសប្បាយចិត្តទៅវិញទេ I feel sorry ខ្ញុំមានអារម្មណ៍ថាអាណិតគាត់ណាស់ He empathized with her stress during exams because he had gone through the same. គាត់យល់ចិត្តនៅពេលដែលនាងឆ្លងកាត់ការប្រឡងហ្នឹងគាត់ក៏ធ្លាប់ប្រឡងដូចគ្នាគាត់ដឹងថាវាយ៉ាងម៉េចមិនចំជាការអាណិតទេតែដោយសារគាត់ឆ្លប់ឆ្លងកាត់ដូចគ្នាគាត់យល់បើយើងប្រើជាមួយនឹងកិរិយាសព្ទយើងប្រើជាមួយនឹង with empathy ជានាម empathize with ជាកិរិយាសព្ទមានន័យថាយល់អារម្មណ៍មិនចំជាការអាណិតតែការយល់ They sympathized with her struggle but couldn't truly understand it ពួកគេនឹងអាណិតអាសូរនាងដែលសារនាងប្រឹងប្រែងនាងឆ្លងកាត់រឿងលំបាកច្រើនមិនដែលសួរថាយល់ទេអត់សូវជាយល់ថានាងឆ្លងកាត់នឹងយ៉ាងម៉េចអារម្មណ៍យ៉ាងម៉េចទេប៉ុន្តែចិត្តអាណិតមួយអាណិតមួយយល់ព្រោះឆ្លងកាត់ដូចគ្នា